សួស្តីអ្នកទាំងអស់គ្នានេះគឺវីដេអូមួយទៀតជាផ្នែកមួយទៀតនៃការវិធីដែលធ្វើឲ្យ file យើងមានសុវត្ថិភាពនៅពេលដែលយើងមានឯកសារសំខាន់អីដើម្បីយើងលាក់ទុកកុំឲ្យមានការបាត់បង់អំពីមេរោគបំផ្លាញឬការថែរក្សាអំពីការលួចយកឯកសារអំពី hacker អញ្ចឹងវិធីឧទាហរណ៍ថាយើងមានឯកសារបែបនេះឯកសារនេះយើងមិនចង់ឲ្យវាបាត់បង់ឬក៏ចង់បាត់បង់លាក់កុំឲ្យមាននរណាម្នាក់លួចយកទៅបានវិធីដែលយើងធ្វើឲ្យ file នឹងមានសុវត្ថិភាពគឺមានវិធីគឺយើងត្រូវ encrypt file ហ្នឹងទៅដាក់នៅក្នុង folder មួយទៅហើយយើងដាក់ password មួយសម្រាប់ដោះវា password ហ្នឹងគឺយើងត្រូវចងចាំវាទុកនៅកន្លែងដែលមានសុវត្ថិភាពឬក៏ចងចាំនៅក្នុងសៀវភៅណាមួយដែលយើងកត់ទុកឲ្យបានត្រឹមត្រូវកុំឲ្យវាបាត់បង់អញ្ចឹងវិធីធ្វើឲ្យឯកសារនោះមានសុវត្ថិភាពឧទាហរណ៍ខ្ញុំធ្វើឧទាហរណ៍ឲ្យមើលសិនខ្ញុំ copy file នេះដាក់ទៅក្នុង Word ដាក់ចូលទៅក្នុង Word មួយសិនរួចហើយយើងបាន file មួយសិនគឺយើងទុក save វាទុកក្នុង computer សិនហើយយើងទៅបើកយកមកមើល file ដែលយើងធ្វើមិញគឺបានមកនេះអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ឲ្យ file យើងកុំឲ្យបាត់បង់មកទៅ file អញ្ចឹងយើងមិនចង់ឲ្យឯកសាររបស់យើងនឹងបែកធ្លាយឬក៏លេចចេញទៅក្រៅអញ្ចឹងវិធីដែលយើងចង់ធ្វើឲ្យវាសុវត្ថិភាពគឺយើង encrypt វាគេហៅថាបំលែង file ហ្នឹងនេះជាឯកសារអញ្ចឹងយើងត្រូវ encryption វាតើ encryption ហ្នឹងរបៀបម៉េចយើងទីមួយយើងបង្កើត folder វាបង្កើត folder មកនេះដាក់ឧទាហរណ៍ថាឥឡូវយើងដាក់បង្កើត folder មួយទូរស័ព្ទសអីយើងវាសធំថាទីតែ1ចឹងទៅឧទាហរណ៍ចឹងចាស់អញ្ចឹងយើងយកឯកសារហ្នឹងមកដាក់នៅក្នុងនេះក្នុង folder ហ្នឹងមកrồiហើយយើង encryption folder ហ្នឹងយើង encryption វាយើងចុច mouse ស្ដាំលើវាមកហើយយើងជ្រើសរើសដាក់ដោយប្រើទៅ Windows ណាក៏បានដែរយើងប្រើទៅ 7zip ក៏បានដែរយើងដាក់ទៅ 7zip ទៅយើងដាក់ password វាយើងវាយ password វាចូលមក password ហ្នឹងយើងត្រូវចងចាំវាទាំងអស់គ្នាហ្នឹងត្រូវតែចាំថា password ដែលយើងបង្កើតដោយខ្លួនយើងត្រូវទុកនៅកន្លែងមួយដែលមានសុវត្ថិភាពហើយចាំជានិច្ចមិនឲ្យភ្លេចបាត់ទេនៅពេលដែលយើងចង់បាន file ហ្នឹងមកប្រើវិញតើយើងវាយ password ហ្នឹងឥឡូវខ្ញុំឧទាហរណ៍ទៅ password យើងដាក់អ្វីក៏បានដែរឲ្យតែយើងចាំបានឥឡូវយើងឧទាហរណ៍1 2 3សិនទៅឥឡូវដាក់ថា1 2 3តេអញ្ចឹងទៅrồi thì chươngដាក់quayមួយទៀតទៅ1 2 3តេអញ្ចឹងទៅ
ហើយយើងមកមិនច្បាស់យើងចុចមើលត្រូវតែអត់យើងនិយាយសិនត្រូវហើយត្រូវហើយយើងមកមើលកន្លែងនេះបើសិនជាយើងចុចមិនចុច encrypt file ទេ file ហ្នឹងវានៅតែគេមើលបានអញ្ចឹងយើងត្រូវ encryption វាបានន័យថាបិទ file វាកុំឲ្យមានអ្នកណាមើលឃើញតើតែមានលេខកូដនេះទើបអាចមើលបានអញ្ចឹងយើងចុចមកបន្ទាប់មកយើងចុច OK បន្ទាប់ពី OK មក file ដែលយើង encryption នេះយើងបានដូចនេះវាមានរូបរាងបែបនេះអញ្ចឹងយើងយកវាមកដាក់នៅក្នុង file នេះវិញហើយយើងបើកមើលអញ្ចឹងនេះ file ដើមនេះគឺជា file ដើមឧទាហរណ៍ថានេះ file ដើមខ្ញុំបើកមើលសិនបើកមើលមួយសិននេះគឺជា file ដើមដែលយើងមិនទាន់ encrypt វាយើងអាចបើកមើលបានធម្មតាតែដល់ពេល file នេះយើងមិនអាចបើកមើលបានទេតើតែយើងចុចវាបើកមកចុចមកស្ដាំលើវាមកយើងបើកជាមួយ Winra នេះ open ជាមួយ Winra នេះហើយវាទា password បងប្អូនចាំទេឥឡូវនេះវាទា password បើយើងមិនឲ្យ password វាទេវាអត់ឲ្យយើងមើលទេបានន័យថា file យើងសុវត្ថិភាពហើយឥឡូវយើងនេះដើម្បីចង់បើក file មិញនឹងបានតោះតែយើងដាក់លេខកូដវាមកដាក់វា1 2 3ហើយតែអក្សរ T មកអាហ្នឹងយើងចាំខ្លួនយើងលេខកូដនេះយើងបិទខ្លួនយើងមិនឲ្យអ្នកដទៃឃើញមិនឲ្យអ្នកណាដឹងហើយមិនដាក់នៅក្នុង folder វាទេដាក់កន្លែងផ្សេងឬក៏យើងកត់ចំណាំនៅក្នុងកន្លែងសៀវភៅយើងណាទៅដល់ពេលយើងចង់បើក file យើងយកមកឬក៏យើងចងចាំទុកនៅក្នុងខ្លួនរបស់យើងក្នុងចិត្តរបស់យើងចុច OK ហើយយើងចុច OK តើបើក file នឹងបានអត់យើងចុច OK មកអញ្ចឹង file នឹងបើកបានយើងចុចមើលយើងចុចកាត់ចេញទៅក្រៅក៏បានយើងបើកក្នុងហ្នឹងក៏បានយើងបើកមើលទៅវាបើកបានណាឧទាហរណ៍អញ្ចឹងបន្ទាប់ទៀតបន្ទាប់ពីយើងបើក file នឹងបានហើយយើងបិទវាវិញយើងទៅមើលក្នុង folder របស់យើងបើក folder របស់យើងមកហើយយើងត្រឡប់把 file ដើមនេះចេញយើង delete វាចោលមកយើងចុច delete វាមកចុចលើនោះមកចុចពាក្យថា delete មកបាត់ហើយយើងត្រូវចងចាំថាអញ្ចេះសូមបញ្ជាក់មុននឹងយើងលុប file ដើមចេញយើងត្រូវសាកល្បងពិនិត្យបើក file ដែលយើង encrypt ដែលយើងបាន encrypt ហ្នឹងសិនអញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងបើកវាសាកលើមើលបើអ្នកបើកមិនបានទេកុំអានលុប file ដើមចេញអញ្ចឹងយើងដាក់ password ដែលយើងបានដាក់មិញមកហើយយើងបើកមកបានណាពិតជាតាមត្រូវហើយបន្ទាប់មកចាំយើងលុប file ដើមចេញឥឡូវខ្ញុំបានលុប file ដើមចេញហើយឧទាហរណ៍ file ដើមនេះអញ្ចឹងឥឡូវយើងលុបចោលហើយបើយើងមិនច្បាស់ទេយើងកុំអានលុប file ដើមនឹងចេញឥឡូវនេះយើងបានសាកល្បងរួចហើយបន្ទាប់ពីថាយើងត្រូវលុប file ចាស់ចោលអញ្ចឹងយើងវីដេអូនេះយើងមានប៉ុណ្ណឹងអំពីវិធីធ្វើ file ឲ្យមានសុវត្ថិភាពវិធីការពារ file ឲ្យមានសុវត្ថិភាពគឺមានដូចបានវីដេអូបានបង្ហាញអញ្ចឹងខ្ញុំបានបង្ហាញហើយnhưng video nó mình tại phần này thế lấy cái chi chùm này đăng mối để bên thầy giáo tầm khánh bàn bằng hai chuồn ở đó nước video đấy đây phần này xong chú chuột like and subscribe
ដើម្បីបានវីដេអូថ្មីទៀតសូមអរគុណសូមជម្រាបលា